នេតិបំផុតសមន្តរាជ្យនៅកម្ពុជាចាប់ខ្លួនក្មမ်းកំលំងកំព្លើងបានហើយករណីបាញ់សម្ឡាប់ក៏ក្រៅក្រុងភ្នំពេញក្នុងភូមិក្រឹសអកញាលឹមបុនសួរសវាកុមប្រេមិតវល់មកកាន់នេតិព័រមានចិត្តនឹងអន្តរជាតិថ្មីថ្មីពី Channel YouTube adminstanda ក៏ដូចជា Facebook Page adminstanda រងកម្លាំងនគរបាលនៃស្នងការនគរបាលខេត្តកណ្ដាលបានចាប់ខ្លួនជនដៃដលដែលបាញ់សម្លាប់ជនរងគ្រោះក្នុងភូមិមកក្រឹងឧកញ៉ាលឹមប៊ុនសួរបានហើយនៅព្រឹកថ្ងៃទី6ខែកក្កដានេះជនដៃដលមានឈ្មោះថាអ៊ូសុភីគឺជាអ្នករួមកាងារជាមួយនឹងជនរងគ្រោះតាល់តែម្ដងសមត្ថកិច្ចបានឲ្យដឹងថា ជនដាយដលត្រូវបានកម្លាំងนครบาลខេត្តកណ្ដាលសហការជាមួយកម្លាំងนครบาลព្រំមត្តននៃกระทรวงមហាផ្ទៃចាប់ខ្លួនបាននៅស្រុកស្អាងខេត្តកណ្ដាលព្រឹកមិញនេះនឹងកំពុងធ្វើកំណត់ហេតុស្តាប់ចម្លើយជនដាយដលមានស្រុកកំណើតនៅស្រុកស្អាងរាជឥរិយាមានស្រុកកំណើតនៅក្រុងតាខ្មឹងសូមបញ្ជាក់ជូនផងដែរថាជនដាយដលគឺជាអ្នកបើកលានឲ្យកូនមកចាប់ផ្ទះចំណែកជនរងគ្រោះ ជាអ្នកបើកឡានឲ្យឪពុកគឺជាអ្នករួមការងារនៅក្នុងផ្ទះតែមួយគូរំលឹកជូនផងដែរថាកាលពីរសៀលថ្ងៃទី5ខែកក្តាម្សិលមិញនេះមានករណីបាញ់ប្រហារចំនួន10គ្រាប់ក្នុងភូមិក្រឹសអុកញាលឹមប៊ុនសួរស្ថិតតាមបណ្ដោយផ្លូវលេខ322ក្នុងសង្កាត់បឹងកេងកងទី1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញ បណ្ដាលឲ្យអង្គរៈមនៈស្លាប់ភ្លាមភ្លាមនៅក្នុងកន្លែងកាត់ហេតុអញ្ចឹងបងប្អូនអ្នកនាងខ្ញុំបាននិយាយនៅវីដេអូមុនកុំថារົດរួចនោះណាករណីបាញ់បោះនៅព្រៃមាត់រົດมันរួចទីបាទករណីឃាតកម្មករណីប្លន់សម្លាប់ប្រដាប់អាវុធព្រៃមាត់ឃើញរົດរួច បាទរត់រត់រួចទេនេះគឺជាការបတ်សោមសសើបងបងសមាជិកបាទបាញ់ថ្ងៃទី5ចាប់ខ្លួនថ្ងៃ6បាទលឿនមែនសោមសសើបាទសោមសសើអញ្ចឹងតេតោងតំណឹងហេតុការយ៉ាងម៉េចយើងនឹងលំអិតបន្តតាមទៀតតែនៅពេលនេះគឺចាប់ខ្លួនបានហើយជូនដៃដល់ជូនដៃដល់នឹងជាអ្នកបើកឡានឲ្យកូនមកចាស់ផ្ទះ អាចជុនរងគ្រួសជិះអ្នកបើកឡានឲ្យឪពុកបាទនៅក្នុងផ្ទះនឹងតាមប្រិមមណាបាទម្នាក់បើកឡានឲ្យឪពុកម្នាក់ទៀតបើកឡានឯកូនហើយបាយជាបាញ់គ្នាបាទបាយជាបាញ់គ្នាអញ្ចឹងតេតងតនឹងបា program នេះបងប្អូនគឺជា program បាទថ្មី update បាទ update ថ្មីតែម្ដង តើបតែចេញផ្សាយមុននេះ3នាទីបាទ3នាទីអញ្ចឹងបងប្អូនអត់គ្នាតេតតងតឹងអត្ថបទព័រមៀនបងប្អូនចូលរួមបញ្ចេញមតិយោបល់តាមការគូជួបចុងក្រោយបាទសូមជម្រាបលា